ក្រសួងធនធានទឹកបានឲ្យដឹងថាកម្ដៅអាចកើនឡើងដល់40ទៅ41អង្សាសេនៅសប្តាហ៍នេះប្រជាពលរដ្ឋគួរចាប់ផ្ដើមដាំដុះស្រូវរដូវវស្សានៅសប្តាហ៍ទី3ខែឧសភាខាងមុខនេះក្រសួងធនធានទឹកបានឲ្យដឹងថាកម្ដៅអាចកើនឡើងពី40ដល់41អង្សាសេនៅសប្តាហ៍នេះប្រជាពលរដ្ឋគួរចាប់ផ្ដើមដាំដុះស្រូវវស្សានៅសប្តាហ៍ទី3ខែឧសភាខាងមុខក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីជូនដំណឹងស្តីពីអាកាសធាតុនៅកម្ពុជាដោយបានបញ្ជាក់រហូតមកដល់ពេលនេះបាតុភូតអែលនីណូនៅតែមានឥទ្ធិពលហើយនឹងបន្តគ្របដណ្ដប់លើប្រមាណពាក់កណ្ដាលនៃភពផែនដីទាំងមូលក្រសួងបានអះអាងទៀតថាសម្រាប់តំបន់និងប្រទេសកម្ពុជាក៏នៅតែបន្តទទួលឥទ្ធិពលនេះហើយកត្តានេះធ្វើឲ្យសីតុណ្ហភាពអបបរមានៅកម្ពុជាបន្តកើនឡើងនិងអាចឈានដល់40ទៅ41អង្សាសេនៅក្នុងសប្តាហ៍នេះប៉ុន្តែទោះជាយ៉ាងណាក៏ដោយសម្រាប់ការកើនឡើងកម្ដៅដោយសារឥទ្ធិពលបាតុភូតអែលនីណូនេះសម្រាប់ប្រទេសកម្ពុជានឹងថយកម្ដៅទៅវិញនៅក្នុងអំឡុងសប្តាហ៍ទី3នៃខែឧសភាឆ្នាំ2019នេះក្រសួងបានឲ្យដឹងបន្តទៀតថាបើនិយាយអំពីកម្ដៅនឹងក្តៅរហូតដល់សប្តាហ៍ទី3នៃខែឧសភាទើបចាប់ផ្ដើមថយទៅវិញដោយសារតែមានភ្លៀងធ្លាក់មកប៉ុន្តែទន្ទឹមនឹងការថយកម្ដៅនេះបាតុភូតផ្គររន្ទះគឺនៅតែបន្តរហូតដល់ចុងខែមិថុនាទើបធូរស្រាលទៅវិញស្ថានភាពភ្លៀងកាន់តែខ្សោយប៉ុន្តែបាតុភូតផ្គររន្ទះខ្យល់កន្ត្រាក់កើតឡើងញឹកញាប់និងមានឥទ្ធិពលខ្លាំងដូចនេះសូមអំពាវនាវឲ្យមានការប្រុងប្រយ័ត្នចំពោះបាតុភូតទាំងពីរនេះទន្ទឹមនេះក៏ត្រូវយកចិត្តទុកដាក់ចំពោះសុខភាពដែលអាចមានការប៉ះពាល់ដោយសារតែការកើនឡើងនៃកម្ដៅក្រសួងបានបន្តថាជាទម្លាប់ក្រោយរដូវចូលឆ្នាំបងប្អូនប្រជាកសិករតែងតែចាប់ផ្ដើមការដាំដុះស្រូវវស្សាប៉ុន្តែដោយសារឆ្នាំនេះកម្ពុជាទទួលឥទ្ធិពលអែលនីណូដូចនេះធ្វើឲ្យការមកដល់នៃរដូវវស្សាគឺយឺតជាងធម្មតាហើយការដាំដុះស្រូវវស្សាដើមរដូវគួរចាប់ផ្ដើមនៅសប្ដាហ៍ទី3នៃខែឧសភា